ណែឥឡូវមកសភាសុំមកសភាអ៊ំអញ្ជើញមកពីខាងអ៊ំអញ្ជើញខំមកពីខាងខេត្តណាដែរ អ៊ំណាកូនអ៊ំនៅខេត្តភ្នំពេញនៅភ្នំពេញ ភ្នំពេញ នៅចំទីក្រុងតំណង ភ្នំពេញ ប៉ានេះអ៊ំនៅខាងខេត្តកំពង់ធំ បាទហើយឥឡូវឲ្យចាប់អារម្មណ៍យ៉ាងតិចហើយអ៊ំដែលអញ្ជើញមកដល់អាចង់ថានេះទីគេហៅថាភ្នំដោះក្រមុំដែលខ្ពស់ជាងគេនៅក្នុង ស្រស់ ភ្នំដោះក្រមុំហើយដែលមើលទិដ្ឋភាពជុំវិញ360នេះអ៊ំមានអារម្មណ៍ថាម៉េចខេត្តហ្នឹងគឺអភិវឌ្ឍខ្លាំងទេ អូខេត្តនេះគឺអភិវឌ្ឍមហាអស្ចារ្យមហាលូតផ្លោះ ទិដ្ឋភាពបាទ មើលទៅទេសភាពក៏ស្រស់បំព្រង ហើយព្រៃឈើនៅពេញទេដែលមើលឃើញជាក់ស្ដែងហ្នឹងមើលឃើញ ព្រៃឈើគឺអភិវឌ្ឍគឺរបស់ខ្លះទៅអាខ្លះក៏ល្អនៅមានមិនបាត់បង់ទៅណាទៅណោះ ហើយអារម្មណ៍មិនដែរអារម្មណ៍មិនដែរមើលទៅ អារម្មណ៍រំភើបដែលមក បាទ ដល់គឺសប្បាយសន្តិភាព ហើយនៅនេះជាទូទៅគេឲ្យដកដង្ហើមឲ្យចូលឲ្យជ្រៅហើយឲ្យវែងពួកវាបរិយាកាសល្អហ្នឹងហើយអញ្ចឹង ឲ្យណែ បាទ សុខភាពល្អ បាទ ឲ្យជាទាំងអស់ អូជូនពរឲ្យមានប្រជាជន1000ឆ្នាំបាទជ័យមកដល់ទីនេះ ទៅរំ